បារាំងនោះគឺជារឿងប្រឌិតគេបង្កើតឡើងថាខ្ញុំជួយភាសករឲ្យតាមសម្រាប់គេនៅប្រទេសបារាំងហើយគេនិយាយទៀតសរសេរទៀតថាគេទទួលបានដំណឹងនេះពីចារកម្មបារាំងខ្ញុំទុកលទ្ធភាពជូនប្រធាននៃតប្រេងមកក្រុងពីនិតព្រោះគេជាជនជាតិបារាំងហើយតើចារកម្មបារាំងរូបណាដែលហ៊ានទម្លាយការសម្ងាត់បែបនេះព្រោះខ្លួនឯងទៅអាចទៅរួចឥឡូវសូមទុកក្នុងជីវិតរបស់ពូកុំថាឡើយដល់ជីវិតមនុស្សសូមបីតាអាកមន់ពូមិនដែលបានអាកមន់មួយណាទេឆ្លើយតបនឹងបញ្ហានេះលោកសំរងស៊ីអះអាងថាលោកមានភស្តុតាងច្បាស់ណាស់ថាលោកហ៊ុនសែនចង់ធ្វើបាបរំលោភទោះបីជាលោកនៅប្រទេសបារាំងក្តីលោកសំរងស៊ីបញ្ជាក់ថាលោកមានមនុស្សនៅប្រទេសបារាំងនិងមនុស្សនៅក្នុងបកកណ្ដាលអំណាចផងបានផ្ដល់ព័ត៌មានអំពីលោកហ៊ុនសែនចង់សម្លាប់លោកនេះហើយពេលនោះខ្ញុំសុំឲ្យគាត់សហការជាមួយប៉ូលីសអ៊ីនតាប៉ុលផងតែគាត់ពាក់ព័ន្ធក្នុងរឿងការគប់ក្របបែកថ្ងៃ30មីនាឆ្នាំ1997នៅទីក្រុងភ្នំពេញហើយកាលនោះមានជនរងគ្រោះម្នាក់ឈ្មោះសំរងស៊ីមានភរិយាខ្ញុំមានជនជាតិខ្មែរមួយចំនួនដែលមានសញ្ជាតិជាបារាំងផងដែរអញ្ចឹងហើយបានតឡាការបារាំងប៉ូលីសបារាំងអីគេការពារខ្ញុំគេចង់រកទូតធ្វើឲ្យខ្ញុំអញ្ចឹងស្វាគមន៍សូមឲ្យលោកហ៊ុនសែនសហការជាមួយប៉ូលីសបារាំងជាមួយនឹងតឡាការបារាំងអានឹងបាត់ចូលពួកបានឆាប់ហើយសង្គ្រាមពាក្យសម្ដីរបស់មេដឹកនាំទាំងពីរបានឆ្លើយឆ្លងគ្នានៅលើសង្វៀននយោបាយកម្ពុជាបានកើតមានជាង20ឆ្នាំមកហើយដែលលោកសំរងសេនលោកហ៊ុនសែនមិនអាចរកទីបញ្ចប់បានលោកសំរងស៊ីលើកឡើងថាលោកហ៊ុនសែនជាមនុស្សមិនស្មោះត្រង់នយោបាយឡើយលើសពីនេះទៀតនៅក្នុងលោកគ្មានទូនីតិអ្វីទាល់តែសោះសម្ប័យតែប្រធានគណៈបកសង្គ្រោះជាតិក៏លោកបានលាលែងទៅហើយដែរនោះលោកហ៊ុនសែននៅតែតាមមានប្រហារលោកអាចជប់ឈោលោកសំរងស៊ីបញ្ជាក់ថាមកពីលោកហ៊ុនសែនផ្លាយអត្តពលរបស់លោកលោកហ៊ុនសែននៅមុនពេលរបស់ឆ្នោតបានព្រមានចាប់ខ្លួនលោកសំរងស៊ីបើមិនជាលោកជន់ទឹកដីអាស៊ីគ្នារីអាស៊ីនោះដោយសារតែលោកខណ្ឌសម្បារលោកសំរងស៊ីបានបង្កើតចលនាសង្គ្រោះជាតិអ្នកខ្លះគឺថាអ្នករត់ចោលស្រុកនេះសំពីតសំពីតសំពីតអើជើញមកសំពីតវាត្រូវក្បាលហូតតែហើយសំពីតតិចប៉ះខ្លួនឯងហើយខ្ញុំសូមប្រាំកុំមកអាស៊ីសោះសង្គមមកក្បែរអាស៊ីបើណែឯងតាំងខ្លួនធ្វើជាព្រះវរកហើយខ្ញុំនឹងតាមយកណែឯងតរវឥឡូវនេះគេកំពុងប្រកាសខ្លួនជាព្រះវរកហើយមិនមែនគ្រាន់តែជាអង្គការក្រៅច្បាប់ជាព្រះវរកតែម្ដងលោកហ៊ុនសែនបានកាន់តំណែងចាប់ពីមេបញ្ជាការខ្មែរក្រហមក្នុងទសវត្សរ៍70រហូតដល់តួនាទីបច្ចុប្បន្នជានាយករដ្ឋមន្ត្រីនិងជាប្រធានគណៈបកប្រជាជនកម្ពុជានៅក្នុងរបាយការណ៍ការតំណែងរបស់លោកជាង30ឆ្នាំដែលចេញផ្សាយដោយអង្គការសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch កន្លងមកហើយដឹងថាលោកហ៊ុនសែនគឺជាមេដឹកនាំដែលជាប់ចំណាត់ថ្នាក់ទី6ក្នុងចំណោមអ្នកដឹកនាំការអំណាចយូរជាងគេលើពិភពលោកអង្គការនេះបានចាត់ទុកលោកហ៊ុនសែនថាជាមេដឹកនាំការអំណាចយូរដែលប្រើប្រាស់មធ្យោបាយសំខាន់ៗមួយចំនួនរួមមានការប្រើអំពើហិង្សាការជៀសសង្កត់និងអំពើពុករលួយរបាយការណ៍របស់ Human Rights Watch បានលើកឡើងពីចំណុចជាច្រើនពាក់ព័ន្ធនឹងការប្រើប្រាស់អំណាចរបស់លោកហ៊ុនសែនដើម្បីរក្សាអំណាចចាប់តាំងពីពេលលោកបានកាន់អំណាចជានាយករដ្ឋមន្ត្រីកាលពីឆ្នាំ1985របាយការណ៍បានលើកឡើងទៀតថាលោកហ៊ុនសែនត្រូវដាក់បញ្ចូលក្នុងចំណោមអ្នកដឹកនាំដល់ថ្នាក់នៅក្នុងតំណែងតាមរយៈការប្រាស្រ័យអំពើហិង្សាក្នុងចេតនានយោបាយគ្រប់គ្រងកងកម្លាំងប្រដាប់អាវុធពេលបន្លំការបោះឆ្នោតប្រព្រឹត្តអំពើពុករលួយធនធ្ងរនិងមានការគាំទ្រពីបរទេសក្រុមថាភិបាលទីក្រុងហាណូយដែលជ្រើសរើសលោកឲ្យកាន់តំណែងនិងឲ្យបន្តតំណែងទៅមុខទៀតស្របតាមការអះអាងរបស់លោកនាពេលកន្លងមករីឯរបាយការណ៍របស់អង្គការសិទ្ធិមនុស្សលីកាដូឲ្យដឹងដែរថាគិតចាប់តាំងពីឆ្នាំ1993មកយ៉ាងហោចណាស់មានមនុស្សជាង100នាក់ត្រូវបានគេធ្វើឃាតដោយសារតែការបំពេញមុខងាររបស់ខ្លួនការបញ្ចេញមតិរិះគន់របស់លោកហ៊ុនសែនការធ្វើសកម្មភាពនយោបាយនិងហេតុផលដទៃទៀត
អ្នកទាំងនោះរួមមានអ្នកសារព័ត៌មានសកម្មជនគណបកនយោបាយសកម្មជនបរិស្ថានសកម្មជនការពារដីធ្លីប្រសង់មេដឹកនាំសហជីពកម្មកររោងចក្រនិងអ្នកវិភាគនយោបាយជាដើមតើទៅនឹងបញ្ហានេះអ្នកជំនាញខាងវិជាសាស្ត្រនយោបាយនិងច្បាប់លោកបណ្ឌិតហៀងរដ្ឋីមានប្រសាសន៍ថាលោកហ៊ុនសែនមិនត្រូវបានគេចាត់ទុកថាជាមេដឹកនាំដែលមានគុណធម៌នោះឡើយលោកបន្តថាទោះបីជាលោកហ៊ុនសែនមិនបានសម្លាប់មនុស្សដោយផ្ទាល់ក៏ដោយក៏ប៉ុន្តែការធ្វើឲ្យមនុស្សស្លាប់នៅក្នុងរបបរបស់លោកដោយសារតែការវាយប្រហារគ្នាឬដោយអំពើហិង្សាឃាតកម្មក្តីហើយរដ្ឋាភិបាលរបស់លោកមិនបានអើពើឬមិនបានផ្តន្ទាទោសជនល្មើសឬមិនបានចាត់វិធានការទប់ស្កាត់អក្រកម្មទាំងនោះលោកហ៊ុនសែនដែលជាប្រមុខរដ្ឋាភិបាលត្រូវតែទទួលខុសត្រូវលើករណីទាំងអស់នោះសម្មរដ្ឋាភិបាលជាអ្នកណោះក្តាប់រួមជាអ្នកដឹកនាំរដ្ឋាភិបាលស្ទាល់តែម្ដងថាហ្នឹងវាស្ថិតនៅក្រោមការទទួលខុសត្រូវតែការទទួលខុសត្រូវវាមានន័យថាចេះថាឧទាហរណ៍បើសិនថាក្រោមមកទឹកខុសគាត់ថាហ្នឹងគាត់ទទួលខុសត្រូវក្នុងការវេចមុខរកគិតកោវេចមុខរកអ្នកធ្វើខុសដើម្បីយកមកបំពេញទោសតាមច្បាប់គិតកម្មសំខាន់សំខាន់រួមមានមកទៅពេលនេះមានអ្នកសារព័ត៌មានជាង10នាក់ត្រូវបានគេលួចធ្វើឃាតការវាយប្រហារគ្រាប់បាយដោយហិង្សាកាលពីថ្ងៃទី30មីនាឆ្នាំ1997ទៅលើបាតុករដែលទាមទារឲ្យមានការកែប្រែប្រព័ន្ធយុត្តិធម៌ដឹកនាំដោយលោកសំរងស៊ីនោះបានធ្វើឲ្យមនុស្សស្លាប់ចំនួន16នាក់និងជាង150នាក់ផ្សេងទៀតរងរបួសរដ្ឋប្រហារថ្ងៃ5ថ្ងៃ6ខែកក្កដាឆ្នាំ1997មានមន្ត្រីយោធានិងប៉ូលីសស្មោះត្រង់នៅសំណាក់ក្រុមព្រះនរោត្តមរណរដ្ឋនាយករដ្ឋមន្ត្រីទី1នាពេលនោះយ៉ាងតិច60នាក់ត្រូវបានសម្លាប់ក្រៅប្រព័ន្ធច្បាប់ក្នុងនោះរួមមានលោកចៅសម្បត្តិក្រូចយឺមនិងលោកហូសុកនៅចន្លោះឆ្នាំ1999ដល់ឆ្នាំ2003សកម្មជនកណ្ដាប៉សំរងស៊ីនិងមន្ត្រីកណ្ដាប៉ហ្វុនពេជ្រប្រមាណ24នាក់ត្រូវឃាតករបាញ់សម្លាប់ជាបន្តបន្ទាប់មកទៀតមានការបាញ់សម្លាប់ប្រធានសហជីពស្រីកម្មករនៃព្រះរាជាណាចក្រកម្ពុជាលោកជាវិជាលោករស់សវណ្ណរ៉េតព្រះធម្មវិបស្សនាសមន្ទឿននៅឆ្នាំ2012ករណីឃាតកម្មដ៏កក្រើកមួយទៀតបានកើតឡើងគឺប្រធានអង្គការធនធានធម្មជាតិលោកឈុនវុធីត្រូវបានឃាតករបាញ់សម្លាប់នៅខេត្តកោះកុងរីឯនៅក្នុងស្ថានភាពជាប់គាំងនយោបាយកាលពីឆ្នាំ2013អាជ្ញាធររបស់លោកហ៊ុនសែនបាញ់សម្លាប់មនុស្ស2នាក់ដោយសារតែការបង្ក្រាបបាតកម្មគឺយុវជនម្នាក់ឈ្មោះម៉ៅសុកច័ន្ទនិងស្ត្រីលក់បាយម្នាក់ទៀតឈ្មោះអេងសុខុមការជាប់គាំងនយោបាយនោះបានអស់បន្លាយដល់ឆ្នាំ2019ហើយកងពល911របស់លោកចាភក្តីបានបង្ក្រាបកម្មករធ្វើបាតកម្មបាញ់សម្លាប់កម្មករ4នាក់បាត់ខ្លួនក្មេងប្រុសម្នាក់ឈ្មោះខឹមសុផាតនិងជាច្រើនអ្នកទៀតរងរបួសរីឯឃាតកម្មចុងក្រោយគឺជាឃាតកម្មដ៏កក្រើកភ្នាក់ផ្អើលមួយទៀតគឺឃាតកម្មលើអ្នកវិភាននយោបាយដ៏ល្បីឈ្មោះដែលអត់សំចៃមកគឺលោកបដិបកែមលីត្រូវបានឃាតករបាញ់សម្លាប់កាលពីព្រឹកថ្ងៃទី10កក្កដាក្នុងហាងលក់ទំនិញស្វាម៉ាតកាល់តិចនៅក្បែរស្តុកបូកូរាជធានីភ្នំពេញឃាតកម្មលើបណ្ឌិតកែមលីនេះលោកហ៊ុនសែនម្ដងចោទថាចារកម្មរបស់អាមេរិកជាអ្នកសម្លាប់ម្ដងចោទថាបកប្រឆាំងនៅពីក្រោយខ្នងជាដើមបណ្ឌិតហៀរធីអះអាងថាសកម្មភាពទាំងឡាយណាដែលជាបទអក្រក់មានលក្ខណៈជាប្រព័ន្ធឬការចាប់ឃុំខ្លួនជនស៊ីវិលចាប់ពី5នាក់ឡើងទៅគឺចាត់ទៅក្នុងវិធានច្បាប់ព្រហ្មទណ្ឌអន្តរជាតិដែលតុលាការព្រហ្មទណ្ឌអន្តរជាតិអាចយកអ្នកទទួលខុសត្រូវខ្ពស់បំផុតទៅកាត់ទោសនៅតុលាការនេះបានប្របាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានកត់ត្រាពីបញ្ហាសិទ្ធិមនុស្សដែលពាក់ព័ន្ធនឹងលោកហ៊ុនសែននៅអាចចាត់ទុកថាជាបទអក្រក់ប្រឆាំងមនុស្សជាតិចាត់តាំងពីលោកបានកាន់តួនាទីជាមេបញ្ជាការកងទ័ពខ្មែរក្រហមក្នុងអំឡុងទសវត្សរ៍ឆ្នាំ70ចំពោះការប្រព្រឹត្តប្រឆាំងជនជាតិចាមនៅក្នុងទសវត្សរ៍80និងឆ្នាំ90លោកបានធ្វើជានាយករដ្ឋមន្ត្រីពាក់ព័ន្ធនឹងការងារដោយបង្ខំការឃុំឃាំងមនុស្សជាប្រព័ន្ធនិងការជាប់ពាក់ព័ន្ធនឹងការសម្លាប់មនុស្សក្រៅច្បាប់រួមនឹងការគំរាមកំហែងជាច្រើនទៀតទៅអ្នកនយោបាយអ្នកការពារសិទ្ធិមនុស្សនិងអង្គការមិនមែនរដ្ឋាភិបាលទាក់ទងនឹងបញ្ហានេះលោកសំរងស៊ីអះអាងថាសំណុំរឿងរបស់លោកដែលបានប្តឹងលោកហ៊ុនសែនទៅតុលាការព្រហ្មទណ្ឌអន្តរជាតិកន្លងមកពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនោះ
នឹងត្រូវគេលើកយកមកកាត់ទុកក្នុងពេលឆាប់ឆាប់ខាងមុខនេះខ្ញុំទីនសាការីយ៉ាអាស៊ីសេរីពីរដ្ឋធានី Washington បាទវិធីបាទលោកអ្នកនាងជាទីមេត្រីមិនមែនជារឿងចៃដន្យទេដែលលោកហ៊ុនសែនបានពន្យាគម្រោងការបង្កើតសភានិងរដ្ឋាភិបាលថ្មីឲ្យកាន់តែឆាប់រហ័សក្រោយរបបរបស់លោកបានរៀបចំព្រឹត្តិការណ៍ថ្ងៃទី29កក្កដាដែលត្រូវគេចាត់ទុកថាជាការបោះឆ្នោតខ្លាំងខ្លាយបានសម្រេចរួចមកក្រោយរយៈពេលមិនដល់2សប្តាហ៍ផងភ្លាមៗក្រោយពីព្រឹត្តិការណ៍នេះនិងក្រោយពេលដែលគណៈបកកណ្ដាលអំណាចរបស់លោកបានប្រកាសពីជ័យជំនះក្នុងអ្វីមួយដែលពួកគេហៅថាជាជ័យជំនះភ្លុកទឹកភ្លុកដីពីការបោះឆ្នោតដែលគ្មានគូប្រជែងពិតប្រាកដនៅមុនការប្រកាសជាផ្លូវការរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបទៀតនោះលោកហ៊ុនសែនបានប្រកាសបដូរការបរិឆេទនៃការបង្កើតរដ្ឋសភានិងរដ្ឋាភិបាលថ្មីនេះដល់ទៅ2ដងផ្ទួនផ្ទួនដែលតម្រូវឲ្យលោកចាំបាច់ត្រូវតែចូលទៅគាល់ព្រះមហាក្សត្រដើម្បីសូមព្រះរាជទានពីព្រះអង្គធ្វើការកែប្រែការបរិឆេទនេះទៀតផងតើមានមូលហេតុអ្វីខ្លះនៅពីក្រោយគម្រោងការដែលលោកហ៊ុនសែនផ្លាស់ប្ដូរចិត្តយ៉ាងឆាប់រហ័សយ៉ាងដូចនេះជុំវិញការបង្កើតរដ្ឋសភានិងរដ្ឋាភិបាលនៃរបបថ្មីដែលកើតចេញពីការបោះឆ្នោតខ្លាំងៗនេះបាទជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងស្ដាប់បទវិភាគរបស់លោកមានរិទ្ធជុំវិញបញ្ហានេះដូចតទៅជាចាស់លោកថាអូទូកម៉ោយឡានចាប់ត្រីបានកម៉ោយល្អទឹកលោកហ៊ុនសែនប្រហែលជាមិនភ្លេចឡើយចងចាំពាក្យពេចន៍ទាំងនេះក្រោយពេលដែលលោកធ្វើជាមេខ្លោងរៀបចំព្រឹត្តិការណ៍ដែលត្រូវបានគេចាត់ទុកថាជាការបោះឆ្នោតខ្លាំងៗនេះកាលពីដំបូងឡើយនៅថ្ងៃទី6សីហាលោកហ៊ុនសែនប្រកាសថាលោកមានគម្រោងឲ្យមានការកោះប្រជុំសភាជាលើកដំបូងឬបង្កើតរដ្ឋសភាថ្មីក្រោមព្រះរាជអធិបតីភាពរបស់ព្រះមហាក្សត្រនៅថ្ងៃទី19កញ្ញាខណៈដែលនៅថ្ងៃបន្ទាប់គឺថ្ងៃទី20កញ្ញាគឺជាថ្ងៃបង្កើតរដ្ឋាភិបាលនៃរបបថ្មីរបស់លោកក្នុងពេលជាមួយគ្នានេះដែរលោកហ៊ុនសែនបានបញ្ជាឲ្យមន្ត្រីនិងក្រុមអ្នកច្បាប់របស់លោកពិនិត្យមើលបញ្ហានេះដោយលោកបានប្រឡូយថាលោកចង់ឲ្យគណៈរដ្ឋមន្ត្រីថ្មីរបស់លោកអាចបង្កើតបានកាន់តែឆាប់កាន់តែល្អគឺនៅក្នុងខែសីហានេះដរាបណាមិនខុសច្បាប់ព្រោះលោកក៏ចង់មានឱកាសទៅចូលរួមថ្លែងការណ៍នៅឯមហាសន្និបាតអង្គការសហប្រជាជាតិនាចុងខែកញ្ញានេះពីថ្ងៃក្រោយមកទៀតគឺនៅថ្ងៃទី8ខែសីហាលោកហ៊ុនសែនបានចេញមុខមកប្រកាសបដូរការបរិឆេទនេះវិញម្ដងដោយថាលោកបានចូលទៅគាល់ព្រះមហាក្សត្រដើម្បីសូមព្រះរាជទានពីព្រះអង្គទៅលើការកែប្រែការបរិឆេទនៃការកោះប្រជុំបង្កើតរដ្ឋសភានិងរដ្ឋាភិបាលថ្មីថ្មោងរបស់លោកនេះលោកហ៊ុនសែនប្រកាសថាសភានិងកោះប្រជុំនឹងចូលស្បត់កាន់តំណែងបង្កើតរដ្ឋសភាថ្មីនៅថ្ងៃទី5ខែកញ្ញាវិញម្ដងហើយនៅថ្ងៃទី6កញ្ញាគឺជាថ្ងៃបង្កើតរដ្ឋាភិបាលថ្មីម្ដងនេះលោកហ៊ុនសែនបានព្យាយាមពន្យល់ថាការពន្យាការបរិឆេទបង្កើតរដ្ឋសភានិងរដ្ឋាភិបាលរបបថ្មីរបស់លោកនេះគឺมันមានអ្វីខុសច្បាប់ឬផ្ទុយពីរដ្ឋធម្មនុញ្ញនោះទេមាត្រា82ថ្មីនៃរដ្ឋធម្មនុញ្ញចែងថារដ្ឋសភាបើកសម័យប្រជុំដំបូង60ថ្ងៃយ៉ាងយូរក្រោយពេលបោះឆ្នោតរួចតាមការកោះប្រជុំរបស់ព្រះមហាក្សត្ររយៈពេលយ៉ាងយូរ60ថ្ងៃដែលច្បាប់ទុកពេលវេលាឲ្យនេះគឺដើម្បីដោះស្រាយបញ្ចប់ឲ្យបានរួចរាល់នៅវិវាទតវ៉ាផ្សេងៗពាក់ព័ន្ធនឹងលទ្ធផលនៃការបោះឆ្នោតនិងទុកពេលវេលាសម្រាប់រៀបចំសមាជិករដ្ឋសភានិងគណៈរដ្ឋមន្ត្រីថ្មីយ៉ាងណាក៏ដោយចុះការប្រកាសពន្យាការបរិឆេទរបស់លោកហ៊ុនសែននេះនាំឲ្យមានចម្ងល់ជាទូទៅថាតើអាចមានមូលហេតុអ្វីខ្លះនៅពីក្រោយការផ្លាស់ប្ដូរចិត្តរបស់លោកហ៊ុនសែនយ៉ាងដូចនេះយ៉ាងហោចណាស់
មានហេតុផលចម្បងចម្បងចំនួន3ដែលគេអាចមើលឃើញថាបាននាំឲ្យលោកហ៊ុនសែនចាំបាច់ត្រូវតែកែប្រែកាលបរិច្ឆេទនៃការបង្កើតស្ថាប័នកំពូលកំពូលរបស់រដ្ឋយ៉ាងដូចនេះហេតុផលចម្បងទី1គឺការធ្វើឲ្យអង្គខ្លាចជាបាយនិងបញ្ញាបញ្ញាល់ធ្វើឲ្យស្ថានភាពមិនអាចវិលត្រឡប់ថយក្រោយវិញបានតាមរយៈការបំបត្តិផោះតាំងនិងបង្វែរសំណុំរឿងពីការបោះឆ្នោតខ្លាំងខ្លាយមកជាការបង្កើតរដ្ឋសភានិងរដ្ឋាភិបាលខ្លាំងខ្លាយវិញម្ដងភ្លាមៗក្រោយពីការរៀបចំព្រឹត្តិការណ៍ថ្ងៃទី29កក្កដាលោកហ៊ុនសែនដឹងយ៉ាងច្បាស់ថាគ្មានឡើយសារអបអរសាទរពីក្រមប្រទេសនិយមប្រជាធិបតេយ្យនិងប្រចាំលោកជុំវិញជ័យជំនះដែលលោកបានរៀបចំទុកជាមុនរួចជាស្រេចទៅហើយនោះក្នុងនាមជាមេខ្លោងនៃការរៀបចំយុទ្ធសាស្ត្រនិងយុទ្ធវិធីនៃការបោះឆ្នោតដែលត្រូវគេចាត់ទុកថាខ្លាំងៗនេះលោកហ៊ុនសែនដឹងច្បាស់ជាងនរណាណាទាំងអស់ថាលោកនឹងត្រូវហ៊ុំពាត់ដោយការថ្កោលទោសនិងប្រឈមនឹងការប្រកាសនៃការមិនទទួលស្គាល់ភាពស្របច្បាប់និងលទ្ធផលនៃការបោះឆ្នោតនេះពីជុំទឹះនៃក្រមប្រទេសទាំងនោះព្រោះថាជ័យជំនះនេះជាជ័យជំនះខ្លាំងៗដែលកើតចេញពីលទ្ធផលនៃការបោះឆ្នោតដែលត្រូវបានគេឯងដឹងយ៉ាងច្បាស់ថាជាការបោះឆ្នោតខ្លាំងៗនោះដោយមិនបងអែបងអងយូមិនខុសពីជនល្មើសដែលបានប្រព្រឹត្តបទឧក្រិដ្ឋរួចដែលចាំបាច់ត្រូវតែបំផ្លាញចោលនៅវត្ថុតាងនិងធៀបផ្សំនានានៃបទល្មើសទាំងអស់ចោលលោកហ៊ុនសែនក៏ចាំបាច់ត្រូវតែបំលែងស្ថានភាពនៃជ័យជំនះបែបខ្លាំងៗនេះឲ្យខ្លាយទៅជាអ្វីមួយដែលមានភាពប្រជានិយមហើយដែលមិនអាចវិលត្រឡប់ថយក្រោយវិញបានដែលនោះគឺការព្យាយាមរុញទូកបណ្ដោយទឹកដោយកែប្រែស្ថានភាពអង្គរឲ្យខ្លាយទៅជាបាយតាមរយៈការនិម្មិតអកតញ្ញជារូបរាងឡើងនៃរដ្ឋសភានិងរដ្ឋាភិបាលថ្មីដែលជាផលិតផលដ៏មហិមាពីការបោះឆ្នោតបែបខ្លាំងៗនេះការនិមិត្តនេះក៏គឺជាឱកាសមួយអនុញ្ញាតឲ្យលោកអាចអូសទាញអ្នកដទៃឲ្យចូលរួមមកប្រព្រឹត្តបទល្មើសខុសឆ្គងដ៏ធំបំផុតនៅចំពោះមុខប្រវត្តិសាស្ត្រខ្មែរជាមួយនឹងលោកផងដែរដែលនោះគឺគ្មាននរណាក្រៅពីអង្គព្រះមហាក្សត្រឲ្យចូលមកសម្ដែងល្ខោនប្រថាប់ត្រាផ្ដោភាពស្របច្បាប់បែបខ្លាំងៗបន្តដល់របបថ្មីរបស់លោកនេះផងដែរការសម្រេចបង្កើតរដ្ឋសភានិងរដ្ឋាភិបាលថ្មីឲ្យកាន់តែបានឆាប់រហ័សនេះក៏អនុញ្ញាតឲ្យលោកហ៊ុនសែនអាចលុបលាងនិងផ្អឹបចោលនៅរាល់កំហុសនៃការបោះឆ្នោតការលួចបន្លំការបំពងទិន្នន័យឬការគំរាមកំហែងនានាឲ្យពលរដ្ឋចេញទៅបោះឆ្នោតឲ្យចប់សពគ្រប់មួយអន្លើសិនផងដែរមូលហេតុទី2គឺការចង់បង្ហាញមុខមាត់ឲ្យគេឯងដឹងថាភាពស្របច្បាប់នៃរបបថ្មីរបស់លោកត្រូវបានអន្តរជាតិទទួលស្គាល់តាមរយៈការប្រើប្រាស់ឱកាសឬយន្តការនៃការថ្លែងការនៅឯមហាសន្និបាតអង្គការសហប្រជាជាតិដោយមានមហាអំណាចប្លុកកុម្មុយនីសរួមមានប្រទេសចិននិងរុស្ស៊ីដែលសុទ្ធតែជាសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលមានសិទ្ធិវេតូបានចេញមុខធ្វើជាខ្នងបង្អែកដ៏រឹងមាំទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតខ្លាំងៗនេះលោកហ៊ុនសែនដឹងថាឱកាសមាសនៃការទៅថ្លែងការនៅឯមហាសន្និបាតអង្គការសហប្រជាជាតិរបស់លោកនេះមិនអាចត្រូវឲ្យកន្លងផុតទៅដោយងាយៗបាននោះឡើយស្របពេលដែលមហាសន្និបាតគ្រងប្រព្រឹត្តទៅនៅចុងខែកញ្ញានេះស្រាប់លោកហ៊ុនសែនចាំបាច់ត្រូវតែឆក់យកឱកាសនេះឲ្យខានតែបានដើម្បីយករូបភាពនេះទៅអួតអាងបោកបញ្ឆោតពលរដ្ឋខ្លួនឯងនិងពិភពលោកថារបបថ្មីរបស់លោកដែលទៅប្រសូតឡើងនេះត្រូវបានគេទទួលស្គាល់នៅឯឆាកអន្តរជាតិលោកបានលាតត្បាងរួចហើយថាលោកចង់ទៅចូលរួមថ្លែងការណ៍នៅឯមហាសន្និបាតអង្គការសហប្រជាជាតិនៅចុងខែកញ្ញានេះនៅបូរីញូវយ៉កដើម្បីបន្សាបឥទ្ធិពលក្រុមប្រទេសប្រចាំលោកនិងនិយមប្រជាធិបតេយ្យទាំងនោះបើទោះបីជាលោកទទួលរងនឹងការថ្កោលទោសពីក្រុមប្រទេសទាំងនោះយ៉ាងណាក៏ដោយយើងអាចបកដើមខែកញ្ញាចុងខែសីហាឬដើមខែកញ្ញាវឹកយករបស់
ស្នើសុំព្រះមហាក្សត្រកក់ប្រជុំអូយើងត្រូវការតែប្រមាណទេអត់មានស្អីទេអត់មានអីទៅនិយាយយកបងហើយខ្ញុំនឹងទៅអង្គការសហវិជាតិឲ្យណែមើលអ្នកថាអ្នកទៀតគេនឹងចាប់ហ៊ុនសែនដោយតុលាការអង្គការតកម្មអន្តរជាតិខ្ញុំនឹងទៅអឺរ៉ុបក្បែរកន្លែងតុលាការអន្តរជាតិឲ្យចាប់ខ្ញុំតែម្ដងហើយខ្ញុំនឹងទៅអាមេរិកខ្ញុំនឹងទៅអង្គការសហវិជាតិគឺជាទីកន្លែងទោះបីណែហាមឃាត់ទៅបាច់ក៏ជាទីកន្លែងដែលគេត្រូវទៅប្រតាមដែរហើយត្រៀមទៅបាតកម្មបាតកោយឲ្យត្រៀមទៅទៅសំណួរសួរថាតើលោកហ៊ុនសែនជាទីជន់ទឹកដីសហរដ្ឋអាមេរិកដែរឬទេប្រសិនបើសេចក្តីព្រៀងច្បាប់ដាក់ទណ្ឌកម្មរបស់អាមេរិកលេខ HR5754 នេះដោយប្រការណាមួយត្រូវបានប្រសិទ្ធិសហរដ្ឋអាមេរិកអនុម័តហើយត្រូវបានប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំចុះហត្ថលេខាឲ្យចូលជាធរមានឲ្យបានរួចនៅមុនសម័យប្រជុំខែកញ្ញានៃមហាសន្និបាតអង្គការសហប្រជាជាតិនោះជាការពិតណាស់ដែលថាដោយសារតែទីស្នាក់ការកណ្ដាលរបស់អង្គការសហប្រជាជាតិគឺជាទឹកដីដ៏ពិសិដ្ឋរបស់អន្តរជាតិក្រុមច្បាប់អន្តរជាតិនិងក្រុមកិច្ចព្រមព្រៀងឆ្នាំ1947រវាងសហរដ្ឋអាមេរិកនិងអង្គការសហប្រជាជាតិស្ដីពីទីស្នាក់ការកណ្ដាលរបស់អង្គការសហប្រជាជាតិនៅបរិយាញូវយ៉កនោះមានដឹកនាំអាក្រក់ក្រក់មួយចំនួននៅលើពិភពលោកដែលមានទំនាក់ទំនងល្អកកជាមួយសហរដ្ឋអាមេរិកក្នុងនោះរួមមានប្រទេសគុយបាប្រទេសស៊ីមបាវេវេណេស៊ូអេឡាអ៊ីរ៉ង់និងកូរ៉េខាងជើងជាដើមនោះនៅតែអាចមានឱកាសមកចូលរួមសម័យប្រជុំមហាសន្និបាតអង្គការសហប្រជាជាតិនេះបានក៏ប៉ុន្តែក៏មានផងដែរប្រវត្តិនៃមេដឹកនាំកំពូលកំពូលខាងរំលោភសិទ្ធិមនុស្សមួយចំនួនដែលត្រូវបានសហរដ្ឋអាមេរិកមិនអនុញ្ញាតឲ្យមកចូលរួមមហាសន្និបាតនេះសូម្បីតែនៅលើទឹកដីអន្តរជាតិនៃទីស្នាក់ការអង្គការសហប្រជាជាតិនេះក៏ដោយក្នុងនោះរួមមានអតីតមេដឹកនាំប៉ាឡេស្ទីនលោកយ៉ាសេរ៉ាហ្វាតកាលពីអំឡុងចុងទសវត្សរ៍ទី80និងក្រុមមន្ត្រីជំនិតរបស់មេដឹកនាំរុស្ស៊ីលោកវ្លាឌីមៀរពូទីនកាលពីឆ្នាំ2014ជាដើមបើទោះជាថាលោកហ៊ុនសែនអាចមានសំណាងមកជន់ទឹកដីអាមេរិកនាពេលនេះបានក្រោយបានរំលាយប្រជាធិបតេយ្យជាស្ថាពរនិងបានធ្វើឲ្យទំនាក់ទំនងកម្ពុជាអាមេរិកល្អកកដល់កម្រិតមិនធ្លាប់មានពីមុនមកក៏ដោយតាមរយៈការប្រើប្រាស់វេទិកានៃមហាសន្និបាតអង្គការសហប្រជាជាតិនេះជាឈ្នន់ក៏ដោយចុះលោកនឹងមិនត្រូវបានអនុញ្ញាតឲ្យចេញដើរទៅណាឆ្ងាយក្រៅពីបរិវេណគូវៀដោយសហរដ្ឋអាមេរិកដែលគេចាត់ទុកថាជាទឹកដីអន្តរជាតិក្នុងតំបន់ទីស្នាក់ការអង្គការសហប្រជាជាតិនេះតែប៉ុណ្ណោះស្របពេលជាមួយគ្នានេះដែរលោកហ៊ុនសែនក៏បានប្រកាសអួតអាងដែរថាលោកក៏ហ៊ានធ្វើដំណើរទៅអឺរ៉ុបនៅក្បែរតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC នៅទីក្រុងឡាអេនៃប្រទេសហូឡង់ផងដែរការព្យាយាមបង្កើតរបបថ្មីឲ្យបានឆាប់រហ័សនេះក៏អាចឲ្យលោកមានឱកាសបានទៅចូលរួមកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនិងអាស៊ានអឺរ៉ុបនៅទីក្រុងប្រូសែលនៃប្រទេសបែលហ្ស៊ិកនិងសន្និសីទអន្តរជាតិស្ដីពីពាណិជ្ជកម្មនៅទីក្រុងហ្សឺណែវប្រទេសស្វីសឲ្យបានពេញមុខពេញមាត់នៅពាក់កណ្ដាលខែតុលាខាងមុខនេះដែរស្របពេលដែលសហភាពអឺរ៉ុបមិនទាន់ដាក់ចេញនៅវិធានការជាក់លាក់ណាមួយក្នុងនោះរួមមានការដាក់ទណ្ឌកម្មរដ្ឋបិទវីសាមិនឲ្យធ្វើដំណើរទៅអឺរ៉ុបឬការបង្កកទ្រព្យសម្បត្តិនិងការប្រកាសលុបចោលប្រព័ន្ធអន្តរជាតិពន្ធ EBA ជាដើមប្រឆាំងនឹងរបបរបស់លោកលោកហ៊ុនសែនចង់ឆក់យកឱកាសនៃការដែលសហភាពអឺរ៉ុបកំពុងតែត្រូវការពេលវេលាពិចារណាពីទណ្ឌកម្មសមស្របណាមួយមកលើរបបរបស់លោកនេះនឹងស្របពេលដែលសហភាពអឺរ៉ុបប្រកាសមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតបែបខ្លាំងៗនេះដើម្បីជាការបំភាន់មតិជាតិនិងអន្តរជាតិថាដំណើរចូលរួមកិច្ចប្រជុំទាំងនោះគឺជាការទទួលស្គាល់និងផ្ដល់ភាពស្របច្បាប់ដល់រដ្ឋាភិបាលថ្មីរបស់លោកសំណួរសួរថាប្រសិនបើដោយប្រការណាមួយពេលវេលានៃការពិចារណារបស់សហភាពអឺរ៉ុបក្នុងការដាក់ទណ្ឌកម្មជាក់លាក់នេះវាលឿនជាងការកំណត់
ហើយថាភិបរបបានចាត់វិធានការតាមរយៈការដាក់ទណ្ឌកម្មមិនផ្ដល់វីសាឲ្យទៅលោកហ៊ុនសែននិងបពូរបស់លោកតាដល់ពេលនោះលោកហ៊ុនសែនបានអ្វីមកអួតអាងប្រាប់ប្រជាពលរដ្ឋខ្មែរតទៅទៀតនោះឧទាហរណ៍ជាក់ស្ដែងកាលនៃប្រទេសវេណេស៊ុយអឡាដែលភ្លាមភ្លាមក្រោយពីការបោះឆ្នោតរួចមន្ត្រីជាន់ខ្ពស់វេណេស៊ុយអឡាមួយចំនួនត្រូវបានថាភិបរបបង្កកទ្រព្យសម្បត្តិនិងរដ្ឋបិទវីសាមិនឲ្យចូលមកជន់ទឹកដីអឺរ៉ុបជាដើមហេតុផលទី3ការព្យាយាមបង្កើតរបបថ្មីឲ្យបានឆាប់រហ័សនេះក៏អាចមានន័យផងដែរថាលោកខុនសានបានដើរមួយជំហានមុននឹងបើកផ្លូវឲ្យមានការចរចានយោបាយណាមួយនោះជាមួយនឹងក្រុមប្រទេសនិយមប្រជាធិបតេយ្យទាំងនោះតាមរយៈការយករបស់អ្វីមួយដែលគេហៅថាជារដ្ឋាភិបាលទើបប្រសូតឡើងថ្មីថ្មោងហើយនោះធ្វើជាសិលឹកបៀទៅតថ្លៃជាមួយសហគមន៍អន្តរជាតិរួមមានសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបកម្ពុជាបង្កើតច្បាប់ដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិនិងរដ្ឋបិទវីសារួមទាំងការលុបចោលនៅប្រព័ន្ធអនុគ្រោះពន្ធ GSP របស់អាមេរិកនិងប្រព័ន្ធអនុគ្រោះពន្ធអ្វីៗទាំងអស់លើកលែងតែអាវុធ EBA របស់សហភាពអឺរ៉ុបជាថ្នូរនឹងការដោះលែងប្រធានគណបកប្រឆាំងលោកកឹមសខានិងអ្នកទស្សនយោបាយដទៃទៀតស្របពេលដែលមានកិច្ចប្រជុំសំខាន់ៗទាំងនោះបុបាយកលនេះនឹងធ្វើឲ្យលោកហ៊ុនសែនអាចមានតលហីកោយកទៅប្រាប់ក្រុមប្រទេសទាំងនោះឲ្យបំភ្លេចចោលនិងយល់ព្រមទទួលយកការពិតឬស្ថានភាពធម្មតាថ្មីមួយដែលมันអាចវិលត្រឡប់ទៅរកស្ថានភាពដូចដើមវិញបានតែក្នុងនោះគឺគ្មានអ្វីក្រៅពីរបបថ្មីរបស់លោកដែលត្រូវមានវ័យរហូតដល់ទៅ5ឆ្នាំខាងមុខទៀតឯណោះជាការពិតលក្ខណៈនៃការដោះលែងប្រធានគណៈបព្វឆាំងលោកកឹមសខានិងអ្នកទស្សនយោបាយទាំងអស់គ្រាន់តែជាលក្ខខណ្ឌមួយក្នុងចំណោមបណ្ដុំលក្ខខណ្ឌដែលលោកត្រូវតែបំពេញប្រសិនបើមិនចង់ឃើញនឹងការដាក់ទណ្ឌកម្មនានាបន្ថែមទៀតពីសំណាក់ក្រុមប្រចាំប្រទេសទាំងនោះប្រជាជាតិខ្មែរនិងសហគមន៍អន្តរជាតិពិតជាមិនអាចបំភ្លេចបានឡើយថាប្រព័ន្ធប្រជាធិបតេយ្យទាំងមូលនៅកម្ពុជាត្រូវបានរបបលោកហ៊ុនសែនគោះរំលើងនិងរំលាយជាស្ថាពរបាត់ទៅហើយការព្យាយាមបង្កើតរបបថ្មីទុកធ្វើជាសិលឹកអាក់ទៅតថ្លៃជាមួយក្រុមប្រទេសប្រជាធិបតេយ្យជាថ្នូវនឹងការដោះលែងលោកកឹមសខានិងអ្នកទស្សនយោបាយនេះរួមជាមួយនឹងការចង់បង្ហាញមុខមាត់អគីឯងដឹងអំពីភាពស្របច្បាប់ដ៏ស្រពេចស្រពិលនៃរបបរបស់លោកនេះតាមរយៈការប្រើប្រាស់យន្តការនៃការថ្លែងការនៅឯមហាសន្និបាតអង្គការសហប្រជាជាតិឬកិច្ចប្រជុំកំពូលនៅអឺរ៉ុបនិងការព្យាយាមធ្វើឲ្យអង្គខ្លាចជាបាយយ៉ាងបញ្ញាបញ្ញាល់ដើម្បីធ្វើឲ្យស្ថានភាពមិនអាចវិលត្រឡប់ថយក្រោយវិញបាននេះទំនងជាមិនទាន់អាចមានទម្ងន់គ្រប់គ្រាន់នៅឡើយទេសម្រាប់ដោះស្រាយបញ្ហានៃវិបត្តិប្រជាធិបតេយ្យដ៏សែនស្មុគស្មាញនេះដរាបណាគ្មានការបោះឆ្នោតឡើងវិញគ្មានការដោះលែងលោកកឹមសខានិងអ្នកទស្សនយោបាយគ្មានការលុបចោលប្រកាសច្បាប់បើកផ្លូវឲ្យរំលាយគណៈបកនយោបាយនិងយកអាសនៈរបស់គណៈបកជាប់ឆ្នោតទៅបែងចែកស្រេចតែអំពើចិត្តឲ្យគណៈបកដទៃដែលពលរដ្ឋមិនបានបោះឆ្នោតឲ្យគ្មានការផ្ដល់នីតិសម្បទាឲ្យគណៈបកសង្គ្រោះជាតិអាចចូលរួមឡើងវិញនៅក្នុងឆាកនយោបាយនៅកម្ពុជាគ្មានការបើកផ្លូវឲ្យសង្គមស៊ីវិលនិងប្រព័ន្ធសព្វផ្សាយឯករាជ្យអាចដំណើរការបានដោយប្រក្រតីឡើងវិញនោះទេនោះដំណើរការនៃការចរចានយោបាយនិងការផ្សះផ្សាជាតិនេះពេលខាងមុខនេះទំនងជាពិបាកនឹងអាចកើតមានឡើងវិញបានណាស់ហើយរបបថ្មីថ្មោងរបស់លោកហ៊ុនសែនក៏ទំនងជានឹងជួបនៅវិបត្តិមើលសែនចម្ពោះក្រោយប្រសូតរួចនៅលើវិថីដ៏មហាសែនគ្រោះថ្នាក់សម្រាប់កម្ពុជានាពេលអនាគតនេះខ្ញុំបានមានរិទ្ធអាស៊ីសេរីទីរដ្ឋធានី Washingtonជាបន្តទៅទៀតនេះមានខ្ញុំសុជីវីសូមជូនព័ត៌មានបញ្ចប់